ក្រោយពីកីឡាករអេស្ប៉ាញចាញ់នៅលើទឹកដីប្រជាជាតិកម្ពុជា2នាក់ឥឡូវនេះខាងបារាំងសុំលេង5ទល់នឹង5នៅលើទឹកដីនៃប្រជាជាតិកម្ពុជាយើងវិញម្ដងនៅក្នុងនោះមានកីឡាករបារាំងម្នាក់ដែលគេមានឈ្មោះថាអង់តូនីញ៉ូធ្លាប់ឈ្នះកីឡាករឡាវជត្រានៅលើទឹកដីនៃប្រទេសបារាំងតោះមកតាមដានជាមួយនឹងខ្ញុំបាទពុញ្ញាអញ្គុណខ្មែរ Sport ទាំងអស់គ្នាតេតិនតនឹងបាទជំនួបជួបគ្នារវាងគុណខ្មែរប៉ះជាមួយនឹងបារាំងនីខែបន្ទាប់នេះបងប្អូនអ្នកគ្រប់គ្រងវិស័យប្រដាល់គុណខ្មែរជាតិនិងអន្តរជាតិប្រកាសជានៅចាំកាលពីកំឡុងបាទខែ6កីឡាករគុណខ្មែរយើងចេញទៅលេងទឹកភ្លៀងដល់ទឹកដីនៃប្រទេសបារាំងឃើញថាអ្នកដែលជោគជ័យបាទត្រឡប់មកទឹកដីនៃប្រជាជាតិកម្ពុជាយើងគឺមានតែម្នាក់នោះគឺកន្ត្រៃយៈគុណខ្មែរព្រំសំណាងដែលនៅក្នុងនោះឈុតត្រីវណ្ធងត្រូវបោះបង់ការប្រកួតត្រឹមទឹកទី1ក្រោមកណ្ដាប់ដៃរបស់កីឡាករអេស្ប៉ាញ Mario Alvarez កីឡាករលូនបញ្ញាចាញ់កីឡាករបារាំងបាទអេលៀសណាជីគណៈដែរកីឡាករឡាវចត្រាចាញ់កីឡាករបារាំងអង់តូនីញ៉ូសម្រាប់បាទវគ្គទី2នេះបានថាជំហានទី2បើយោងតាមការបង្ហោះនៅលើបណ្ដាញសង្គម Facebook ផ្លូវការរបស់បងប្រុសសឿវណ្ណៈដែលជាស្ថាបនិកគុណខ្មែរហាហាស៊ូប៊ើហ្វៃប្រចាំទឹកដីនៃប្រជាជាតិកម្ពុជាយើងគាត់បានបង្ហោះសារមួយនេះថាសាច់ខាងយើងបានរកឃើញហើយបារាំងមកលេងកម្ពុជាចំប៉ះថ្ងៃបុណ្យឯករាជ្យ9វិច្ឆិកាឆ្នាំ2024ព្រោះយើងទៅលេងគេវិញនៅឆ្នាំក្រោយពីទីក្រុងលីយ៉ុងនិងប៉ារីសមានទៅមានមកកីឡាជាទូតនៃសន្តិភាពនៅក្នុងនោះមានវត្តមានកីឡាករគុណខ្មែរយើងចំនួន5រូប5ប្រភេទតំនឹងគឺបានរកឃើញហើយដោយវត្តមានទី1កីឡាករលន់បញ្ញាវត្តមានទី2បឺតសង្ឃឹមវត្តមានទី3ហុងសុវណ្ណច័ន្ទសុធីវត្តមានទី4កីឡាករសំអឿនសុផានិងទី5កីឡាករធុនមេងហុងអ្នកទាំង5រូបនេះនឹងត្រូវបាទត្រៀមជួបជាមួយនឹងកីឡាករបារាំងចំនួន5រូបទៀតដែលនឹងធ្វើការប្រកួតនៅលើទឹកដីនៃប្រទេសកម្ពុជាយើងបាទនៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2024បាទនៅឯផ្សារទំនើបអ៊ីអនជាន់ទី3អ្វីដែលរឹតតែពិសេសបងប្អូនទន្ទឹងនឹងរង់ចាំនោះគឺវត្តមានកីឡាករលន់បញ្ញាត្រូវសងសឹកជាមួយនឹងកីឡាករបារាំងម្នាក់ដែលគេមានឈ្មោះថាអង់តូនីញ៉ូដែលកីឡាករម្នាក់នេះបទពិសោធន៍នៅលើសង្វៀនបាទបងប្អូនប្រិមិត្តគឺថាជិត30ដងគឺអត់ដែរចាញ់តែម្ដងបាទគឺអត់ដែរចាញ់ទាល់តែសោះសម្រាប់កីឡាករអង់តូនីញ៉ូដែលធ្លាប់ឈ្នះឡាចត្រានៅលើទឹកដីនៃប្រទេសបារាំងនេះគឺអត់ដែរចាញ់ទេអ្វីដែលរត់តែពិសេសប្រឡូកឆ្អែតឆ្អន់នៅឯសង្វៀនថៃស៊ីលំដាប់ជើងខ្លាំងជាច្រើន65បាទ67គីឡូក្រាមនៅថៃនឹងស្ទើរតែរៀបដែរហើយគេបានធ្វើការប្រកួតចុងក្រោយបាទកាលពីកំឡុងខែ6នៅលើទឹកដីនៃប្រទេសបារាំងទីក្រុងប៉ារីសគឺគេបានយកឈ្នះទៅលើកីឡាករឡាវចត្រាដោយពិន្ទុបាទអញ្ចឹងបងប្អូនប្រិមិត្តសរុបមកវិញចាំមើលថាលើកនេះតើលន់បញ្ញាអាចសងសឹកឲ្យឡាវចត្រាបានដែរឬក៏យ៉ាងណាខណៈដែលបឺតសង្ឃឹមខុងសុវណ្ណច័ន្ទធីសំអឿនសុផានិងធុនវិញហុងកំពុងតែត្រៀមកម្លាំងជួបជាមួយនឹងទ័ពមកពីបារាំងផងដែរបាទការចែករំលែករបស់ខ្ញុំបាទអរគុណច្រើនជួបរៀបលាជួបគ្នានៅវីដេអូថ្មីថ្មីជាបន្តបន្តទៀតបងប្អូនកុំភ្លេចបាទថ្ងៃទី9វិច្ឆិកាឆ្នាំ2024បាទត្រូវនឹងថ្ងៃបុណ្យឯករាជ្យជាតិខ្មែរយើងតែម្ដងបាទរត់តែពិសេសខ្លាំងមែនទែនសម្រាប់បាទការធ្វើនៅកម្មវិធីដ៏ក្រើកមួយនេះបាទពិតជាអរគុណដល់ស្ថាបនិកគុណខ្មែរបាទបងប្រុសសឿវណ្ណៈហើយក៏អរគុណបាទទៅដល់ Gainsburg ដែលបានឧបត្ថម្ភកម្មវិធីដ៏ធំមួយនេះ Gainsburg ជួយគុណខ្មែរទៅកាន់ពិភពលោកផងដែរ